គេថាសាលារៀនគ្រូយើងបានរៀបរៀងភ្នំពេញនិងគ្រឹះស្ថានវិក្រមរ៉ាញ់វត្ថុអមរិតគឺបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការជាដៃគូក្នុងបំណងក្នុងការកសាងទំនុកចិត្តនិងពង្រឹងភាពរឹងមាំសម្រាប់ស្ថាប័នទាំងពីរដើម្បីជាប្រយោជន៍សម្រាប់សាធារណៈនិងបុគ្គលិកនៃស្ថាប័នទាំងពីរផងដែរលោកគ្រូយិនសុភីប្រធានក្រុមប្រឹក្សាភិបាលនិងជាស្ថាបនិកនៃសាលារៀនគ្រូយើងនៅក្រៅចប់ពិធីចុះហត្ថលេខានេះបានបញ្ជាក់ប្រាប់នៅយកព័ត៌មានថាកិច្ចព្រមព្រៀងគ្នាក្នុងពេលនេះគឺដើម្បីផ្តល់ភាពងាយស្រួលដល់អតិថិជននិងបុគ្គលិករបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតដោយពួកគាត់នឹងទទួលបាននូវការបញ្ចុះតម្លៃពី20ទៅ 30% ភ្លាមៗនៅពេលដែលបញ្ជូនកូនកូនរបស់ពួកគាត់មកសិក្សានៅសាលារៀនគ្រូយើងសាខាភ្នំពេញលោកបានបន្ថែមទៀតថាការចាប់ដៃគូជាមួយអមរិតនេះដែរគឺជាឱកាសមួយសម្រាប់ការពង្រីកនូវកេរ្តិ៍ឈ្មោះសាលាកន្តរិសរសៃបន្ថែមទៀតស្របពេលដែលសាលារៀនគ្រូយើងបានដំណើរការរហូតមកដល់ពេលនេះមានរយៈពេល20ឆ្នាំមកហើយនៅក្នុងខេត្តរតនគិរីនិងខេត្តស្ទឹងត្រែងចឹងហើយការចាប់ដៃគូជាមួយអមរិតនេះធ្វើឲ្យយើងសង្ឃឹមថាគ្រូយើងអាចជួយដល់មាតាបិតាអាណាព្យាបាលអាចទទួលបានអនាគតដែលយើងនឹងស្នើសុំទៅអមរិតជាបន្តបន្ទាប់ទៀតដើម្បីអមរិតពិចារណានឹងការទម្លាក់កញ្ចប់ថវិកាជួយដល់សិស្សជាពិសេសសិស្សដែលគាត់មានគោលបំណងទៅរៀននៅបរទេសអញ្ចឹងនេះជាគោលដៅទី1ហើយគោលដៅទី2តកតងនឹងឱកាសធ្វើការងារក៏ដូចគ្នាដែរអមរិតមានសាខាច្រើនហើយប្រហែលជានឹងត្រូវការធនធានមនុស្សក្នុងការធ្វើការដែរគ្រូយើងអាចថាជាអ្នកជួយអនាគតទៅបដិបត្តិធនធានមនុស្សឲ្យទៅជួយអមរិតដែរហើយតាមរយៈហ្នឹងអមរិតប្រហែលជាត្រូវតែជួយគ្រូយើងវិញដើម្បីគ្រូយើងអាចធ្វើកិច្ចការងារហ្នឹងបានអញ្ចឹងវាមិនត្រឹមតែតាក់ទងនឹងការបញ្ចុះ200នឹងជួយគ្នាទៅវិញទៅមកក្នុងការធ្វើទីផ្សារនេះក៏ប៉ុន្តែអាចជួយគ្នាច្រើនទៀតដូចជាខ្ញុំនិយាយមិនអញ្ចឹងគ្រូយើងអាចទទួលបានកម្ចីមិនត្រឹមតែកម្ចីផ្សេងក្នុងការអភិវឌ្ឍសាលារៀនរបស់ខ្លួនទេអនាគតអញ្ចឹងសាលាត្រូវការពង្រីកសាលាត្រូវការធ្វើការទៀតសាលាត្រូវការកម្ចីដែលលោកតាន់យូហៃនាយកអង្គភាពផ្នែកលូនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតបានទទួលស្គាល់ថាកិច្ចសហការគ្នានេះដែរគឺពិតជាមានសារៈសំខាន់ណាស់ពីព្រោះស្ថាប័នទាំងពីរគឺមានបំណងដូចគ្នាដើម្បីបំពេញឲ្យគ្នាទៅវិញទៅមកលោកបានបន្តថាដោយសារសាលារៀនគ្រូយើងមានទស្សនៈដ៏វែងឆ្ងាយក្រៅអំពីការបណ្ដុះបណ្ដាលកូនខ្មែរឲ្យមានចំណេះដឹងប្រកបដោយគុណភាពថែមទាំងមាននៅមហិច្ឆតាជំរុញកូនខ្មែរអាចបន្តការសិក្សានៅក្រៅប្រទេសថែមទៀតផងគោលដៅគឺលើកមុខមាត់ប្រទេសកម្ពុជាឲ្យស្មើមុខស្មើមាត់ជាមួយប្រទេសដទៃនិងដើម្បីរួមចំណែកក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនតាមរយៈវិស័យអប់រំនៅកម្ពុជាទើបអមរិតសម្រេចចិត្តនៅក្នុងការបង្កើតភាពជាដៃគូក្នុងពេលនេះជាទូទៅវិស័យអប់រំវិស័យសាលារៀនគ្រូយើងជាមួយអមរិតហ្នឹងគឺយើងបំពេញឲ្យគ្នាទៅវិញទៅមកក្នុងហ្នឹងខាងសាលារៀនគ្រូយើងគាត់មានការដូចថាបញ្ចុះតម្លៃពិសេសសម្រាប់កូនសិស្សដែលចោះឈ្មោះមករៀននៅសាលារៀនគ្រូយើងនៅភ្នំពេញយើងនេះហ្នឹងមកទល់ត្រឹមថ្ងៃនេះអមរិតមានអតិជនជាងកន្លះលាននេះហើយបាទហើយក្នុងនោះនៅខាងរតនគិរីនៅខាងស្ទឹងត្រែងដែលមានសាលារៀនគ្រូយើងហ្នឹងក៏មានអមរិតនៅទីនោះដែរអញ្ចឹងណាហើយដល់ឡាយនៅភ្នំពេញនេះយើងមានដល់ទៅ15សាខានៅអមរិតបាទអញ្ចឹងរលមេដាបៃតារបស់ដែលជាអតិជនរបស់អមរិតបើសិនបើមានចំណាប់អារម្មណ៍ក្នុងបរិវេណការឆ្នាំថ្មីចង់ឲ្យកូនចៅមកចូលរៀននៅសាលារៀនគ្រូយើងនេះគឺតាមរយៈអមរិតគឺអាចបានទទួលការបញ្ចុះតម្លៃមួយដុល្លារគឺរហូតដល់ 30%
សូមបញ្ជាក់ជូនថាដើម្បីទទួលបាននៅលក្ខខណ្ឌក្នុងការបញ្ចុះតម្លៃសិក្សាពីសាលារៀនគ្រូយើងចំពោះបុគ្គលិករបស់អមរិតត្រូវបង្ហាញការសម្គាល់ឬក៏គណនីដែលមាននៅក្នុងកម្មវិធីសេវាធនាគារចល័តរបស់អមរិតឬក៏ការ ATM ក៏ដូចជាបានព័ត៌មានគណនីឬសិភើសន្សំដែលចេញដោយអមរិតនៅពេលដែលចុះឈ្មោះបង់ថ្លៃសិក្សាដល់ឡាយចំពោះអតិថិជនរបស់អមរិតត្រូវបង្ហាញគណនីដែលមាននៅក្នុងកម្មវិធីសេវាធនាគារចល័តឬក៏ការ ATM ក៏ដូចជាបណ្ដាញព័ត៌មានគណនីឬសិភើសន្សំដែលចេញដោយអមរិតនៅពេលដែលចុះឈ្មោះបង់ថ្លៃសិក្សាចំពោះការផ្ដល់ជូនតម្លៃពិសេសនេះគឺសម្រាប់តែការបង់ថ្លៃសិក្សាសរុបប្រចាំឆ្នាំតែប៉ុណ្ណោះនៅសាលារៀនគ្រូយើងសាខាភ្នំពេញ។